ម្ចាស់ដឹកបង្កងថាលោកហេងសុភិរិទ្ធនាយខណ្ឌរដ្ឋបាលជលផលខេត្តកណ្ដាលខុតរថយន្តដឹកបង្កងរស់ផាកវិន័យលុយ20លានរៀលមិនបានទុកទាល់តែបង្កងងាប់ប្រឌិតរឿងរាយការណ៍បំផ្លើសប្រាប់ថ្នាក់លើយកទៅកប់ចោលដើម្បីយកស្នាដៃសហការឧបត្ថម្ភដោយម៉ូតូអគិសនីម៉ាអ៊ូយ៉ាងសន្សំសិនចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0736640000លោកហេងសុភិរិទ្ធត្រូវបានរងការចោទប្រកាន់ពីសំណាក់អ្នករកស៊ីដឹកបង្កងរស់ចិត្ត1តោនពីប្រទេសជិតខាងដោយមានការត្រួតពិនិត្យពីមន្ត្រីគយនៅច្រកព្រំដែនរួចរាល់ហើយនោះដឹកចូលមកប្រទេសកម្ពុជាដែលម្ចាស់អាជីវកម្មមានអាជ្ញាប័ណ្ណនាំចូលត្រឹមត្រូវនិងបានបង់ពន្ធឲ្យគយថែមទៀតផងហើយត្រូវបានផាកវិន័យលុយចំនួន20លានរៀលជាថ្នូរនឹងការដោះលែងប៉ុន្តែម្ចាស់បង្កងមិនមានលុយឲ្យទុករហូតដល់បង្កងនោះងាប់អស់ស្រាប់តែលោកហេងសុភិរិទ្ធបង្វែររឿងប្រឌិតរឿងរាយការណ៍ទៅថ្នាក់លើមានលោកអភិបាលខេត្តកណ្ដាលអគ្គនាយកដ្ឋានជលផលព័ត៌មានមិនពិតនិងគាកងសមត្ថកិច្ចនិងអាជ្ញាធរដោយនិយាយថាបង្កងចិត្ត1តោនក្នុងរថយន្តនោះមានសារធាតុគីមីហើយយកទៅកប់ចោលធ្វើការអត្ថាធិប្បាយតាមប្រព័ន្ធផ្សព្វផ្សាយថាបង្កងរស់នោះមានសារធាតុគីមីផ្សាយយកស្នាដៃទៅវិញលោកបៀងបានឲ្យដឹងថាកាលពីម៉ោងជាង9យប់ថ្ងៃទី4ខែកញ្ញាឆ្នាំ2024កន្លងទៅនេះលោកបានដឹកបង្កងរស់ទម្ងន់ចិត្ត1តោនចេញពីប្រទេសវៀតណាមចូលមកប្រទេសកម្ពុជាដោយសពមួយដងស្រាប់តែដឹកមកដល់ម្ដុំផែក្នុងស្រុកកៀនស្វាយក៏ត្រូវបានលោកហេងសុភិរិទ្ធខត់រថយន្តដឹកបង្កងរស់របស់គាត់សួរនាំហើយយកទៅកន្លែងស្នាក់ការរបស់លោកដើម្បីឲ្យជំនាញពិនិត្យគុណភាពថាតើមានផ្ទុកសារធាតុគីមីឬអត់បើពិនិត្យទៅអត់មានសារធាតុគីមីលោកហេងសុភិរិទ្ធនឹងឲ្យរថយន្តដឹកបង្កងរស់នោះត្រឡប់ទៅវិញហើយរហូតដល់ម៉ោង3ទៀបភ្លឺជិតដល់ម៉ោងត្រូវយកបង្កងរស់ទៅលក់ហើយស្រាប់តែកូនចៅរបស់លោកហេងសុភិរិទ្ធនិយាយថាចាំដល់ម៉ោង7ព្រឹកតែម្ដងទៅការតន្ទឹងរង់ចាំរហូតដល់ម៉ោង10ព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2024ទើបលោកហេងសុភិរិទ្ធមកដល់ហើយនិយាយថាត្រូវផាកវិន័យចំនួន20លានរៀលម្ចាស់បង្កងសួរថាតើផាក20លានរៀលនេះផាករឿងអ្វីលោកហេងសុភិរិទ្ធបាននិយាយថាផាក20លានរៀលនេះគឺប្អូនឯងមិនមានលិខិតបញ្ជាក់ពីគុណភាពរបស់បង្កងនឹងបើសិនជាមិនព្រមផាកវិន័យចំនួន20លានរៀលនឹងទេសមត្ថកិច្ចជំនាញជលផលគាត់នឹងយកបង្កងរស់នេះទៅលក់ឡៃឡងហើយផាកវិន័យចំនួន20លានរៀលនឹងរួចហើយលោកហេងសុភិរិទ្ធបានឲ្យម្ចាស់បង្កងឈ្មោះបៀងនឹងយកបង្កងទៅលក់នៅលើទីផ្សារវិញចុះមួយវិញទៀតលោកហេងសុភិរិទ្ធបានធ្វើការបកស្រាយនិងធ្វើសន្និសីទសារព័ត៌មានគឺគាត់ថាបង្កងរស់នេះវាប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋប្រសិនបើបង្កងរស់នឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់ប្រជាពលរដ្ឋហេតុអ្វីបានជាលោកហេងសុភិរិទ្ធនាយខណ្ឌរដ្ឋបាលជលផលខេត្តកណ្ដាលធ្វើការផាកវិន័យ20លានរៀលហើយប្រគល់បង្កងរស់មួយរថយន្តយកទៅលក់នៅលើទីផ្សារដោយសពដងវិញតើនេះឬបង្កងរស់ប៉ះពាល់សុខភាពរបស់ប្រជាពលរដ្ឋនោះចាប់ហើយនៅតែពិន័យយកលុយហើយឲ្យយកទៅលក់វិញដល់ពេលដែលម្ចាស់បង្កងរស់មិនពិន័យស្រាប់តែលោកហេងសុភិរិទ្ធបង្កើតរឿងទុកឲ្យបង្កងងាប់អស់យកបង្កងនោះទៅកប់ចោលហើយអ្នកថតផ្សព្វផ្សាយយកស្នាដៃទៅវិញលោកបៀងម្ចាស់បង្កងរស់បានដាក់សំណួរថាតើបង្កងរស់របស់លោកដឹកមកដែលលោកហេងសុភិរិទ្ធចោទថាមានសារធាតុគីមីនោះនឹងចោទថាមិនមានបញ្ជាក់គុណភាពគីមីនឹងតើមានមន្ត្រីជំនាញណាពិនិត្យហើយឬនៅបើពិនិត្យមានមែនម្ចាស់សុខចិត្តដឹកបង្កងចោលក៏បានដែរអ្នករកស៊ីដឹកបង្កងរស់ចេញពីប្រទេសវៀតណាមចូលមកប្រទេសកម្ពុជាមានច្រើនក្រុមហ៊ុនចោះហេតុអ្វីបានជាមិនចាប់រថយន្តពួកគេផងបែរជាមកធ្វើបាបតែក្រុមហ៊ុនរបស់លោកទៅវិញសូមរំលឹកផងដែរថាកាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2024កន្លងទៅលោកហេងសុភិរិទ្ធនាយខណ្ឌរដ្ឋបាលជលផលខេត្តកណ្ដាលធ្លាប់ចាប់រថយន្តរបស់លោកម្ដងរួចមកហើយ
ចម្រិតទៀនលុយចំនួន12លានរៀលដោយមិនចេញវិក័យប័ត្រនោះទេលោកមៀងបានបន្តថានៅយប់ថ្ងៃទី4ខែកញ្ញាឆ្នាំ2024ដែលលោកហេងសុភិរិទ្ធខាត់រថយន្តដឹកបង្កងរបស់លោកនោះក៏មានរថយន្តក្រុមហ៊ុនផ្សេងដឹកបង្កងរស់ចូលមកលក់ដែរគឺរថយន្តរបស់ឈ្មោះហាក់យីប៉ុន្តែមិនត្រូវបានលោកហេងសុភិរិទ្ធចាប់ឃាត់នោះទេឬមួយក៏លោកហេងសុភិរិទ្ធត្រូវថ្នាំសណ្ដំរបស់លោកហាក់យីហើយតើការចាប់រថយន្តបែបនេះប្រក្រតីដែរឬទេឃាត់មួយប្រឡែងមួយតើមកពីមូលហេតុអ្វីមួយវិញទៀតលោកហេងសុភិរិទ្ធបានអត្ថាធិប្បាយថាបង្កងរស់នេះមានសារធាតុគីមីតើមន្ត្រីឬជំនាញខាងណាមកពិនិត្យបង្កងរស់ក្នុងរថយន្តជិត1តោនរបស់លោកបៀងហើយឬនៅមិនតែប៉ុណ្ណោះលោកហេងសុភិរិទ្ធនិយាយទៀតថាលោកបៀងមិនសហការបើមិនសហការតើហេតុម្តេចបានជារថយន្តដឹកបង្កងរស់នោះរំកិលទៅដល់កន្លែងស្នាក់ការជលផលរបស់លោកនោះប្រសិនបើបង្កងងាប់ឬបង្កងក្លាសេទៅមន្ត្រីជំនាញពិនិត្យគុណភាពពីព្រោះថាបានដាក់សារធាតុគីមីដើម្បីរក្សាគុណភាពប៉ុន្តែបង្កងរស់មួយរថយន្តដែលលោកហេងសុភិរិទ្ធបានខាត់នេះបង្កងរស់នៅឡើយទេលោកបៀងធ្វើការសំណុំពរដល់ឯកឧត្តមគួចចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនិងឯកឧត្តមប្រធាននាយកដ្ឋានជលផលមេតាជួយអន្តរាគមន៍ស្រាវជ្រាវរឿងខាត់រថយន្តដឹកបង្កងរស់ទុករហូតដល់បង្កងរបស់លោកងាប់អស់ពាក់ព័ន្ធនឹងការលើកឡើងរបស់អ្នករកស៊ីដឹកបង្កងរស់មួយរថយន្តទម្ងន់ជិត1តោនត្រូវបានលោកហេងសុភិរិទ្ធចាប់ផាកពីនៃ20លានរៀលអ្នកយកព័ត៌មានយើងសុំការបំភ្លឺពីលោកហេងសុភិរិទ្ធតាមប្រព័ន្ធ Telegram ប៉ុន្តែលោកចូលមើលហើយមិនឆ្លើយតបសំណួរនោះទេជុំវិញព័ត៌មានខាងលើនេះដែរ TNM មិនអាចធ្វើការកាត់សេចក្តីឬវិនិច្ឆ័យបានទេ TNM រងចាំការបំភ្លឺរាល់ម៉ោងរដ្ឋបាលពីខ្ញុំបាទកៅរដ្ឋាទូទៅអនឡាញ TNM ដំបងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីខេត្តកណ្ដាលម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក